យល់រត់ពាកល្អល្អបដលយកបល់ក្មេងចាស់ទៅខ្វល់ទៅយល់នៃមនុស្សលោកកើតមកតែងតែមានទុកខ្វល់ខ្វាយមិនសុខក្នុងសន្តានទោះមានឬក៏ជាតិមិនបានដូច្នេះបរាណបានប្រដៅចូលកូនខំញ៉ាំដើមបីរស់តែមិនត្រូវរស់